ាទសួស្តីបាទយើងចាំ2នាទីពេលបងប្អូនយើងចូលមើល4 5នាក់យើងចាប់ផ្ដើមនិយាយអំពីបញ្ហាតំបន់ CLV បាទចាំមានអ្នកមើលប្រហែលជា50នាក់ចាំយើងចាប់ផ្ដើមនិយាយបាទខាន live you ដែរព្រោះអីខ្ញុំខាន live you ដោយសារតែ Facebook ខ្ញុំត្រូវបានរបបហ៊ុនសែនវិញពួក MMO របស់លេងនវត្រាហ្នឹងនាំគ្នា report នាំគ្នាប្តឹង Facebook ខ្ញុំទៅក្រុមហ៊ុនពីជួលលុយជួលអីហ្នឹងណាជួលលុយទៅក្រុមហ៊ុន Facebook ហ្នឹងប្តឹងឲ្យបិទ Facebook ខ្ញុំហើយគេប្តឹងឲ្យបិទហ្នឹងគឺរយៈពេល1ឆ្នាំហើយខ្ញុំប្រើ Facebook ហ្នឹងមិនកើតទេទើបតែផុត1ឆ្នាំបានចាប់ផ្ដើមប្រើកើតឡើងវិញបាទបាទជំរាបសួរណាមីងបាទពីកូរ៉េខាងត្បូងទៅបាទអញ្ចឹងមិនថារបបហ៊ុនសែនខ្លាចការពិតខ្លាចប្រជាពលរដ្ឋរិះគន់ខ្លាចប្រជាពលរដ្ឋបញ្ចេញមតិអ្នកណាដែលសកម្មនៅក្នុង Facebook អញ្ចឹងទៅជួលឲ្យគេកំទេចតាមកំទេចឲ្យតណ្ណាគេប្រឆាំងនឹងរបបដឹកនាំខ្លួនឯងហ្នឹងគឺតាមកំទេចគេតាមបាញ់សម្លាប់តាមអីចាប់ដាក់គុកបាទហើយស្រុកខ្មែររាល់ថ្ងៃអត់មានគណៈបកប្រឆាំងទេត្រូវបានគេរំលាយចោលអស់ហើយហើយដូចឯកឧត្តមថច្សិថាហ្នឹងគឺឥឡូវនៅក្នុងពន្ធនាគារនៅឡើយទេអត់ដល់លែងទេណាដឹកនាំចោលមួយសៀតខ្លួនឯងហើយបែរជាចាប់អ្នកស្នេហាជាតិដាក់ពន្ធនាគារយើងមិនអាចទទួលយកបានជាដាច់ខាតឥឡូវខ្ញុំសូមនិយាយអំពីតំបន់ត្រីកោន CLV អញ្ចឹងខ្ញុំសូមមិនគ្រប់គ្រងចេញមុខជំនួសឲ្យប្រជាជនខ្មែរ17លាននាក់សូមធ្វើការថ្កោលទោសសូមធ្វើការបដិសេធសូមបញ្ចេញមតិសូមមិនគ្រប់គ្រងនៅគម្រោង CLV របស់ប៉ពួកតកូលហ៊ុននឹងទេ CLV នឹងវាមានកម្ពុជាវាមានឡាវមានវៀតណាមអញ្ចឹងខ្មែរត្រូវដាក់ខេត4ដាក់ខេត4ជាគម្រោងអភិវឌ្ឍរួមគ្នាការអភិវឌ្ឍរួមគ្នាយើងអត់មានផលចំណេញទេហើយខេត4ដែលគម្រោងរបស់តកូលហ៊ុននឹងមានដាក់នឹងមានដូចជារតនគិរីមណ្ឌលគិរីកិច្ចស្ទឹងត្រែងនេះនឹងសត្វតែតំបន់ក្លឹមហើយតំបន់ដែលសម្បូរធនធានធម្មជាតិបំផុតហើយគឺខេត4ហ្នឹងរ៉ែមាសរ៉ែដែកសម្បត្តិធនធានធម្មជាតិទឹកជ្រោះទឹកអីហ្នឹងសត្វតែកន្លែងក្លឹមបំផុតហើយយើងបាត់ខេត4ហ្នឹងទៀតដោយបាត់ព្រលឹងជាតិទាំងមូលអញ្ចឹងបើសិនជាមានគម្រោងបែបហ្នឹងកើតឡើងមែនសូមឲ្យប្រជាពលរដ្ឋខ្មែរក្រោកឈរទាំងអស់គ្នាប្រឆាំងនឹងគម្រោង CLV របស់ក្រុមគ្រួសារតកូលហ៊ុនព្រោះប្រទេសជាតិមួយនេះវាមិនមែនតែប្រទេសជាតិរបស់ប៉ពួកតកូលហ៊ុននឹងទេវាជាទឹកដីដូនតារបស់ខ្មែរបន្សល់ទុកឲ្យកូនចៅជំនាន់ក្រោយជាអ្នកថែរក្សាហើយបើយើងដឹកនាំអត់កំណត់ហើយបែរទៅកាត់ទឹកកាត់ដីឲ្យគេណាអភិវឌ្ឍរួមគ្នាវាអត់ដែលមានវាអត់ដែលមានពិភពលោកណាគេធ្វើអញ្ចឹងទេដឹកនាំ30-40ឆ្នាំហើយបែរជាកាត់ទឹកកាត់ដីអភិវឌ្ឍរួមគ្នាជាមួយប្រទេសដទៃកូរ៉េខាងជើងទោះបីជាគេផ្ដាច់ការយ៉ាងណាក៏ពិតមែនប៉ុន្តែគេមិនដែលឲ្យបាត់ទឹកដីគេ1ម៉ែត្រ1មីលីម៉ែត្រទេមិនដែលតាំងការដឹកនាំនៅស្រុកខ្មែរតាំងពីឪដល់កូនមានការភូតភរបោកហាក់បោកកុហកប្រជាពលរដ្ឋរហូតតកូនសន្យាការពារព្រៃឈើមិនបានកាត់ក្បាលឲ្យឆ្កែស៊ីទៀតទៅអការពារព្រៃឈើមិនបានកាត់កដៃកាត់អីទៅបើបាត់ទឹកដី1មីលីម៉ែត្រសត្វតែភ្នល់ដាក់កាត់កដៃឥឡូវមានតែកាត់កដៃកាត់ទឹកដី4ខេត្តឲ្យទៅគេជាអ្នកគ្រប់គ្រងអីហ្នឹងទៅដូចលោកបណ្ឌិតកែមលីគាត់មានប្រសាសន៍ហើយថាគាត់នៅរស់ទឹកដី4ខេត្តហ្នឹងវាដូចតំបន់គ្រីមៀនៅនេះហ្នឹងនៅអ៊ុយក្រែនដែលគេពំវាយគ្នាជាមួយរុស្ស៊ីទៅមកហ្នឹងគេវាយដណ្ដើមយកទឹកដីគ្រីមៀហ្នឹងអញ្ចឹងយើងអត់មានសង្គ្រាមផងអត់មានខាងយួនក៏អត់មានបានធ្វើសង្គ្រាមអីវាយដណ្ដើមទឹកដីយើងផងយើងបែរជាកាត់ឲ្យគេស្រស់ស្រស់បែបហ្នឹងតើយើងក្នុងនាមយើងជាប្រជាពលរដ្ឋអាចទទួលយកបានដែរទេ
បើសិនជាមានការកាត់ទឹកដីបែបហ្នឹងពិតមែនសូមប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសកម្ពុជានាំគ្នាក្រធ្វើមហាបាតកម្មទូទាំងប្រទេសដើម្បីទាមទារឲ្យរបបហ៊ុនសែនហ្នឹងទទួលខុសត្រូវព្រោះបងក្លាដេសគេធ្វើបានប្រទេសបងក្លាដេសគឺជាប្រទេសអ្នកក្រក្រជាងយើងផងហើយប្រជាជនមក170លាននាក់ហើយជាប្រទេសនៅតំបន់អាស៊ីខាងត្បូងបងក្លាដេសគេធ្វើបានអញ្ចឹងរឿងអីដែលថាខ្មែរធ្វើមិនបានខ្មែរធ្វើបានចរន្តនៅប្រទេសបងក្លាដេសនេះវាឆ្លងហើយវាឆ្លងដល់ប្រទេសកម្ពុជាហើយអញ្ចឹងមិនមែនថារបបហ៊ុនសែននេះវាមិនភ័យទេគឺកំពុងតែដេកភ័យហើយបើសិនជាមានការកាត់ខែត4នឹងមែនភឹបខ្មែរទាំងអស់មិនដេកចាំស្លាប់មិនមែនដេកចាំដកដង្ហើមចោលទេដល់ពេលវេលាដែលយើងត្រូវធ្វើមហាបាតកម្មណាមួយឲ្យរបបហ៊ុនសែននឹងចោះចេញពីតំណែងបើមិនមានការកាត់ទឹកកាត់ដីបែបហ្នឹងមែនណាយើងបាត់កម្មទម្លាក់បងក្លាដេសគេឥឡូវមេដឹកនាំផ្ដាច់ការដឹកនាំប្រទេសបងក្លាដេស15ឆ្នាំហ្នឹងឥឡូវជិះអីអាឡេកុបទ័ររត់ទៅភៀសខ្លួននៅឥណ្ឌាបាត់ទៅហើយណាដោយសារទីប្រទេសគេមិនរត់ហ្មងបើប្រជាជនលេរាប់លានអ្នកឡើងដូចសម៉ោចអាងឹតពេញទីក្រុងបាត់ហើយហ្នឹងរឿងអីដែរមិនភ័យរឿងអីដែរមិនខ្លាចបើមិនរត់ទាន់ទេគ្មានសល់ឆ្អឹងទេនាយករដ្ឋមន្ត្រីនៅបងក្លាដេសអត់សល់ឆ្អឹងទេតែប្រជាពលរដ្ឋរត់ជន់តាមម្នាក់បន្តិចហ្នឹងក៏ទៅដែរអត់សល់ទេអត់នៅទេអញ្ចឹងរបបផ្ដាច់ការវាមិនអមតៈទេណាវាគង់តែដួលរលំទេមកកើតមកខ្លួនតទេទៅវិញក៏ខ្លួនតទេដែរហើយខ្ញុំមានការរំភើបចិត្តនៅពេលដែលឃើញប្រទេសបងក្លាដេសគេក្រោកឈរបែបនេះវាហាក់បីដូចជាប្រទេសកម្ពុជាយើងកំពុងតែឈានទៅរកដើរគំរូទៅតាមប្រទេសបងក្លាដេសអញ្ចឹងហើយការគិតរបស់តកូលហ៊ុនហ្នឹងគឺគិតខុសឯណាចាប់ផ្ដើមរៀបអាកម្រងអីបង្កើតតំបន់ CLV ហ្នឹងគឺស្របពេលបងក្លាដេសកំពុងផ្ទុះដែរតែបើឲ្យបងក្លាដេសផ្ទុះមុនយើងចាំបង្កើតក្រោយអានេះវាអត់បញ្ហាទេដល់ពេលបងក្លាដេសផ្ទុះហើយអញ្ចឹងរឿងអីដែលថាហ៊ុនម៉ាណែតហើយនឹងឪពុកនឹងដេកលក់ស្រួលដេកមិនលក់ទេដេកមិនលក់ទេស្អីអាប្រេជីកហ្វូណនហ្នឹងក៏វាគ្មានប្រយោជន៍សាច់ការអាចស្អីដែរហើយប្រេជីករបៀបនងឃើញភ្លៀងហូរតាភ្លៀងធ្លាក់តាមមេហ្នឹងហូរខ្ទេចអស់បាត់ហើយវាគម្រងអាចកដោទេអញ្ចឹងទេវាអត់ដែលមានទេហើយកម្រៃប្រេជីកហ្វូណនមានពួកតារាណាអីនេនទុំពូឃ្លៀងឯណាគេជួលអាពួកតារារ៉េបដែលមានប្រជាប្រិយពីមុនមកណាគេយកមកជ្រៀងអបអសាតអីណាប្រេជីកហ្វូណនតេជោវាខ្ញុំវាហើយខ្ញុំខ្ពើមពួកអាតារាហ្នឹងជ្រៀងសរសើរខ្ពើមហើយជ្រិញតារាស្រុកគេគេស្លាប់រស់ដើម្បីជាតិតារាឯងនេះចោលមកសៀតបែរជាគ្រប់ត្រនៅអាការអភិវឌ្ឍបាត់ទឹកបាត់ដីទៅវិញអញ្ចឹងតារាទាំងអស់ហ្នឹងវាជាតារាបាតសង្គមវាមិនគួរណាកើតនៅលើទឹកដីខ្មែរទេវាពួកនេះវារស់ឲ្យខ្លួនផែនដីទេរស់គ្រាន់តែដកដង្ហើមរស់ទេប៉ុន្តែអត់មានខ្វល់រឿងជាតិដល់គេនិយាយទៅថាវាក៏ខ្វល់រឿងជាតិដែរហើយគ្មានណាមិនស្រឡាញ់ជាតិទេស្រឡាញ់ដូចគ្នាស្រឡាញ់ជាតិដូចរបៀបពួកឯងអាពាក់មីដូចអានិនទុំដូចអាពូឃ្លៀងហ្នឹងគេហៅថាស្រឡាញ់ជាតិឯងមែនឯងទៅគ្រប់ត្រហ៊ុនសែនហ្នឹងហ៊ុនសែនជាមេដឹកនាំពួកអាលួយហ្នឹងតាចូលរួមគ្រប់ត្រចូលរួមគ្រប់ត្រជាមួយរបបផ្ដាច់ការពុករលួយឲ្យគេមិនថាអ្នកស្នេហាជាតិទេពួកអាលងើពុកថាអាហ្នឹងគេថាឯងចូលរួមបំផ្លាញជាតិហើយដូចជាអពមីឯហ្នឹងគឺឯងមានឯងចូលរួមបំផ្លាញជាតិហើយគ្មានណាមិនស្រឡាញ់ជាតិហ្មងស្រឡាញ់ជាតិអីស្រឡាញ់ជាតិឯងទៅដើរជាមួយហ៊ុនសែនវាខុសបាត់ហើយបើហ៊ុនសែនវាផ្ដាច់ការឯដឹកនាំប្រទេស30ឆ្នាំហើយឯងទៅមើលប្រភពលោកនឹងមើលឬតារាពួកឯងហ្នឹងវាបានតែនៅក្នុងអណ្ដងដូចកង្កែបទេឯងមិនណាឃើញពិភពលោកខាងក្រៅវាធំប៉ុណ្ណាទេអីហើយមើលកូរ៉េខាងត្បូងមើលពួកឯងគេឃើញទៅធ្លាប់មកកូរ៉េខាងត្បូងអីដែរមកជ្រៀងមកអីហ្នឹងឯងមើលប្រទេសគេមើលគេមានរថភ្លើងក្រោមដីនោះជម្រៅដល់ក្បាលប្រេតនោះហើយគេភ្លៀងមិនដែលលិចរថភ្លើងក្រោមដីហ្នឹងផងគេនៅតែបើកធម្មតាឯងភ្លៀងមិនមែនណាណាអាមិនដឹងឯណាប្រព័ន្ធធារាសាស្ត្រមិនដឹងឯណាលូឯណាខ្នល់តាភ្លៀងមកមេលិចខ្ទេចលិចទាំងលូលិចទាំងខ្នល់អីដឹកនាំ20 30ឆ្នាំហើយគ្រាន់តែ
ប្រព័ន្ធធារាសាស្ត្រធារាសាស្ត្រគាត់ថាផ្លូវធ្វើដំណើរធ្វើមិនកើតទៅអួតស្អីដល់ឋានៈទៅកាត់ខេត4ឯណាឯណាអភិវឌ្ឍអភិវឌ្ឍរួមគ្នាអញ្ចឹងរាល់ថ្ងៃហ្នឹងដឹកនាំរាល់ថ្ងៃហ្នឹងអត់មានសមត្ថភាពនៅក្នុងការអភិវឌ្ឍខ្លួនឯងទេអីហ៎អត់មានការអភិវឌ្ឍខ្លួនឯងឬមួយក៏យ៉ាងណាអសមត្ថភាពហ្មងគាត់ថាការអភិវឌ្ឍប្រទេសខ្លួនឯងសោះបើយើងអភិវឌ្ឍមិនកើតយើងដឹកនាំមិនកើតយើងគួរណាតែសុំលាលែងពីតំណែងចោះចេញពីតំណែងឲ្យអ្នកដែលមានសមត្ថភាពគេធ្វើវិញទៅវាមិនមែនអត់ស្រុកខ្មែរហ្នឹងស្អីចេះស្អីថាពួកអស់លោកឯងតកូលហ៊ុនហ្នឹងទេណាគឺគ្នាណាចេះថាគ្រួសារឯងប្រហែលក្បាលហ្នឹងទេគេរៀននិស្សិតរាប់លានអ្នកដែលគេកំពុងសិក្សាហ្នឹងគេសិក្សាអត់ចេះមែនណានិស្សិតរៀននៅសហរដ្ឋអីរៀននៅជប៉ុនរៀននៅកូរ៉េរៀនអីហ្នឹងប្រទេសអបជាធិបតីធំធំហ្នឹងសិតតកូនខ្មែរដែលមានចំណេះដឹងហ៎ហើយលោកឯងហ្នឹងមានអីចេះតែឯងណាថ្ងៃបដកម្មយើងអាចសូមឲ្យបងប្អូននៅកូរ៉េចូលរួមទាំងអស់គ្នាវាមិនមែនជាផលប្រយោជន៍ខ្ញុំហើយក៏វាមិនមែនជាផលប្រយោជន៍បុគ្គលទេវាជាផលប្រយោជន៍រួមផលប្រយោជន៍ជាតិទាំងមូលយើងមិនអាចរស់នៅបិទភ្នែកមើលតែទេបើសិនជាខិតខ្មែរ4បាត់បង់ទៅពិតមែនយើងមិនបាច់រស់នៅលើផែនដីបើយើងការពារទឹកដីប៉ុណ្ណឹងមិនបានទេមិនបាច់រស់នៅលើផែនដីនាំតែខ្វះខ្មោចដូនតាយើងទេព្រោះដូនតាយើងគាត់ថែរក្សាណាទឹកដីខ្មែរយើងនោះនៅសល់ប្រហែល18135គីឡូម៉ែត្រការ៉េហ្នឹងវាសំណាងហើយនៅសល់ប៉ុណ្ណឹងហើយបើយើងនៅសល់ប្រព័ន្ធហ្នឹងហើយយើងទៅកាត់ឲ្យគេទៀតចុះកូនចៅយើងចំនួនក្រោយបានអីយើងចង់ឲ្យប្រទេសដើមកំណើតយើងនឹងខ្លាយយើងចង់រស់នៅជាជនជាតិភាគតិចទៅលើប្រទេសដើមកំណើតខ្លួនឯងឬមួយក៏យ៉ាងណាការឈឺចាប់វាមិនមែនធំតាបាត់ខេត4ហ្នឹងទេវាតាំងពីកម្ពុជាក្រោមខ្មែរកម្ពុជាក្រោម20លានអ្នកជាងកំពុងតែរស់នៅក្រោមការគ្រប់គ្រងរបស់យួនតាហើយ70ឆ្នាំគឺក្រោមការគ្រប់គ្រងរបស់យួនហើយខ្មែរយើងសពថ្ងៃនេះសឹងមិនយល់ហើយសឹងមិនឮសង្ឃមិនស្គាល់ថាស្អីទៅខ្មែរក្រមខ្មែរក្រមនេះគឺខ្មែរយើងសតមកខ្មែរដើមខ្មែរក្រមគឺជាខ្មែរដើមដែលកាលនោះគឺទឹកដីកូសាំងស៊ីនដែលបារាំងដាក់អាណានិគមលើប្រទេសខ្មែរយើង90ឆ្នាំហ្នឹងបរៈបើការបារាំងក៏កាត់ខេតខ្មែរក្រមទៅឲ្យយួនជាអ្នកគ្រប់គ្រងអញ្ចឹងខ្មែរក្រមនៅនិយាយភាសាខ្មែរទេមានខ្មែរក្រមខ្មែរកណ្ដាលខ្មែរសុរិនខ្មែរសុរិនក៏នៅនិយាយភាសាខ្មែរដែរតិចថាទៅលេងយួនអីឃើញខ្មែរយើងនិយាយភាសាខ្មែរថាជួយខ្មែរមកពីណាបានចេះនិយាយខ្មែរយួនចេះនិយាយខ្មែរគាត់មិនមែនយួនទេគាត់គឺជាខ្មែរដើមណាខាត់ឃ្លៀងខាត់អីនេះគឺសិតតាពួកខ្មែរច្រើនបំផុតហើយកោះត្រល់កោះអីហ្នឹងក៏ជារបស់ខ្មែរដែរបើយើងបាត់បង់អស់ហើយអញ្ចឹងតើយើងរំពឹងអីយើងបើបាត់បង់ខាត់4នេះទៀតយើងមានតែធ្វើមហាបាតកម្មដូចបងខ្លាដែរអញ្ចឹងចាប់ហ៊ុនសែនបានយកមកថ្កល់ទោសព្រោះហ៊ុនសែនជាមានដឹកនាំក្បត់ជាតិកាត់ទឹកដីខ្លួនឯងឲ្យជាសារតីអាហ្នឹងក្បត់ជាតិណាហើយកុំទម្លាក់ទឹកកំហុសទៅលើអ្នកផ្សេងអ្នកដែលគេប្រឆាំងយឹកខ្លួនឯងថាគេក្បត់ជាតិគេស្ដាយទឹកដីវាមានតែនេះទេវាមានតែសត្វដេរឆានទេដែលច្បាស់បិទនេះសិនវាមានតែសត្វដេរឆានទេដែលវាមិនស្រឡាញ់កូនរបស់វាវាមិនស្រឡាញ់សបុករបស់វាបើយើងជាសារជាតិជាមនុស្សបើយើងមិនចេះស្រឡាញ់ទឹកដីផ្ទះសម្បែងខ្លួនឯងទេកុំកើតហើយរបបហ៊ុនសែននឹងមិនបាច់ដឹកនាំប្រទេសបន្តទៀតស្អីទេបើសិនជាបាត់ខេត4ហ្នឹងណាហើយអាហ្វ្រេជីកហ្វូណននឹងនឹងជីករបៀបម៉េចអញ្ញាខ្ញុំមើលទៅនឹងស្តង់ដាររបៀបម៉េចទេមិនសួរឡើងប្រកាសខ្សែធនទៀតព្រោះអាកម្រងនឹងវាមានច្រើនលើកច្រើនសារអាកម្រងអញ្ចឹងហ៎ពលានយន្តហោះកម្រងបង្កើតឡើងនៅខេត្តតាកែវហ៎ពី3ឆ្នាំមានកម្រងទៀតហ៎កម្រងធ្វើពលានយន្តហោះនៅខេត្តកណ្ដាលចាប់ដើមពី3ឆ្នាំមានទៀតអូកម្រងធ្វើពលានយន្តហោះនៅខេត្តកំពង់ឆ្នាំងអីទៅនេះឧទាហរណ៍អញ្ចឹងណាបន្តែសួរថាកម្រងទាំងអស់ហ្នឹងឥឡូវនៅឯណា
ណាគម្រោងទាំងអស់ហ្នឹងណាណាវាអាលាយទៅវិញអស់ហើយហើយអាអីប្រេតិចហ្វូណនតេជោហ្នឹងក៏វាគ្មានបានយូរស្អីដែរខ្ញុំគ្រប់គ្រងបើហ៊ុនសែនមានសមត្ថភាពក្នុងការធ្វើប្រេតិចហ្នឹងគេណាវាធ្វើមិនកើតទេវាចេះតែញ៉ៃយកក្រេឌីតទៅញ៉ៃដើម្បីអូអញល្អក្រុមការដឹកនាំរបស់កូនអញឥឡូវបានប្រេតិចហ្វូណនមួយទេអាតាមប៉ះអាកូនក៏គ្មានប្រយោជន៍សាច់កាយដែរសោះចោលមួយសៀតដល់ទាំងអស់ហ្នឹងបាទឪចោលមួយសៀតឯងកូនវាចោលមួយសៀតឯងគ្មានណាគេដឹកនាំតពីឪដល់កូននេះមើលករេងគ្មានតែករេងជើងឯងខ្មែរតែមួយហ្នឹងឯងដែលដឹកនាំរបៀបហ្នឹងបើប្រទេសផ្សេងនៅលើពិភពលោកវាអត់ដែរមានទេវាយើងផ្ដាច់ការជាងគេនៅលើពិភពលោកហ่ะនៅក្នុងតំបន់អាស៊ានហ្នឹងអាមានអាមានពីរប្រទេសដែរនៅតំបន់អាស៊ានយើងមានកម្ពុជានិងមីយ៉ាន់ម៉ាភូមាដែលគេដឹកនាំផ្ដាច់ការអីបងខ្លះដែរគេផ្ដាច់ការដែរគេដឹកនាំត្រឹម15ឆ្នាំទេបើខ្មែរយើងវាចូល30 40ឆ្នាំហើយវាអត់ទាន់យើងមិនអាចទាន់បានផ្លាស់ប្ដូរបានទេអញ្ចឹងមកជាតិនេះដាច់ខាតយើងត្រូវតែឲ្យមានមេដឹកនាំថ្មីម្ដងហើយតាំងពីខ្ញុំកើតមកវាអត់ដែលឃើញមានមេដឹកនាំថ្មីចង់ឃើញហ៎កាលមកមកជាតិនឹងចង់ឃើញតើប្រទេសកម្ពុជានឹងអាចមានមេដឹកនាំថ្មីដែរឬទេយើងចង់ឃើញចង់ឃើញឲ្យមានមេដឹកនាំថ្មីខេត្តរតនគិរីមណ្ឌលគិរីនឹងគឺខេត្តសម្បូរត្បូងមាសត្បូងពេជ្ររ៉ែមាសរ៉ែដែកសម្បត្តិធនធានធម្មជាតិសត្វព្រៃសត្វអីនឹងគឺសម្បូរជាងគេនៅតំបន់ហ្នឹងហើយរតនគិរីមណ្ឌលគិរីហ្នឹងហើយតែហ្នឹងជាខេត្តក្លឹមជាខេត្តនៅក្នុងបេះដូងរបស់ប្រជាពលរដ្ឋខ្មែរយើងទូទាំងប្រទេសហើយបើសិនជាយើងបាត់ខេត្ត4ហ្នឹងស្ទឹងត្រែងរតនគិរីមណ្ឌលគិរីកញ្ចេះអីហ្នឹងព្រះវិហារអីហ្នឹងអាហ្នឹងបើយើងបាត់ខេត្តហ្នឹងឲ្យដូចបាត់អាយុជីវិតយើងអញ្ចឹងព្រោះយើងបាត់ទឹកបាត់ដីហើយយើងទៅរស់នៅឯណាទៅរស់នៅឯណាបើអស់ទឹកអស់ដីហើយហ្នឹងប្រទេសមានត្រឹមត្រូវហេតុអីបានទៅធ្លាក់ទៅក្រោមគ្រប់គ្រងរបស់គេអាហ្នឹងនិយាយហើយនិយាយទៀតបើបងខ្លះដែរធ្វើបានកម្ពុជាក៏ធ្វើបានដែរចរន្តមួយហ្នឹងវាឆ្លងគ្នាហើយណាឆ្លងគ្នាហើយបើរបបហ៊ុនសែនមិនដកគម្រោង CLV ហ្នឹងទេប្រជាពលរដ្ឋនឹងផ្ទុះកំហឹងនឹងក្រោកឈរធ្វើបាតកម្មព្រោះពេលនេះទឹកចូលច្រមុះហើយទឹកចូលច្រមុះហើយស្អីក៏ហ៊ានធ្វើដែរព្រោះរាល់ថ្ងៃរស់នៅដូចស្លាប់អញ្ចឹងវាមិនមែនដូចស្លាប់ទេវាវេទនាជាងស្លាប់អញ្ចឹងតាទឹកដល់ចំហហើយអត់មានប្រជាពលរដ្ឋណាគេដេកចាំស្លាប់អត់មានដេកចាំងាប់ទេតាទឹកចូលចំហហើយគឺតហើយបាតកម្មអាចធំជាងបងខ្លះនេះទៀតព្រោះវាទឹកចូលចំហដល់កមែនតើស្អីក៏ហ៊ានធ្វើដែរបើរស់នៅវេទនាសង្អីហ្នឹងសេដ្ឋកិច្ចសង្គមនយោបាយធ្លាក់ដុនដាបទៅហើយរស់នៅមានអីទៀតបាទតាតំណែងគ្មានទីផ្សារផងកសិករអើខំប្រឹងធ្វើកសកម្មដាំដុះបានបន្លែបានផលហើយមិនមានទីផ្សារលក់ផងរស់ស៊ីមិនដឹងរស់ស៊ីអីផងស្រុកខ្មែរចាំតែទិញតំណែងពីគេគាត់ថាស្បីគាត់តាគួនក៏ទិញពីយួនដែរហើយយើងថ្នាក់ដឹកនាំអីហ្នឹងខាងប្រធានផ្នែកកសិកម្មនឹងអត់ជួយរកទីផ្សារឲ្យប្រជាពលរដ្ឋផងតើពួកគាត់រំពឹងអីស្វាយផ្លែស្វាយផ្លែអូលឹកអីហ្នឹងគាត់ដាំបានតែផលយកទៅឲ្យគោស៊ីវិញដដែលហ្នឹងអញ្ចឹងចំណេញស្អីណាហើយអុកញ៉ាមួយចំនួនគិតតែដើរបោកប្រជាពលរដ្ឋអ្នកក្រអូគម្រោងផ្ទះល្វែងអចលនៈទ្រព្យអាលេងនវត្ត្រានេះបោកខ្មែរឡើងមកប្រទេសអុកញ៉ាសារ៉នអុកឡាអុកញ៉ាលេងចិនណាអុកញ៉ាលេងនៅវត្ត្រាអូយស្ទើរអុកញ៉ាស្រុកខ្មែរអុកញ៉ាប៉ុន្តែអុកញ៉ាសិតតែអុកញ៉ាថោកទៀតអុកញ៉ាដែរมันមានតម្លៃអុកញ៉ាអត់មានតម្លៃទេរស់ឲ្យធ្ងន់ផែនដីអុកញ៉ាគេជួយអ្នកក្រណាប៉ុន្តែអុកញ៉ាសម័យហ៊ុនសែនសម័យហ៊ុនម៉ាណែតដឹកនាំនេះដើរបោកតែអ្នកក្រទេគម្រោងផ្ទះវិឡាអីសន្យាថាធ្វើឲ្យប្រជាពលរដ្ឋនឹងអត់មានធ្វើឲ្យយកតែលុយមកពីពួកគាត់ទាំងទៅ
ก็ชบเธอนั่งเอาแต่บ้านเลยชบเธอบ้านเลยชบเธออันนั้นก็ดาวเบากลุ่มรงเบากลุ่มรงเบาอย่าเลยเพื่อประเทศขมายเศรษฐกิจมันทะเลจะหายเรื่องไอ้เดียดเมียเออเมียดาวเบาปุ่ยประวัติอย่าเลยเนี่ยยังยังไงที่ดับมุ้ยใครผมไว้ยังนอนคืนนี้จะรวมเธอปฏิกรรมกันดาวที่กรุงเซอูลให้จีมินกาให้ยัดให้ไอ้เต้ประเทศเชี่ยวจะหาแต่ละใครสันทิษสัญญาที่กรองปารีมาภายใบตกลาชนะมาความบัวรอยกามวยเอาประเทศจังอ้อนังช่วยดังลือไอ้ยังเต้าหรือก็ยังแหงัดเต้าองค์การสหชีพเต้าอยู่อันใดแต่ละแต่การยาไลอยู่อันนำไปอยู่อันนังช่วยดังลือพองถ้าแล้วระบบคนแสนนี่กำปองแต่ดักน้อมกัดตะกัดใดขมายบุญแคบโยแต่อาภิวัตรรวมคณีหายยังยังนังเมียนในขนมนั้นเมียนยัดเลยทางกรมการเงินเนี่ยรีบจอมภายในเทวปฏิการนั่งเกี่ยรีบจอมให้ภายในขนมไอ้บางปูนยืงตะก่อนแต่โจรวมหมายบานจราดมาแต่ไปไอ้ปุกไม้บางปูนยืงในขนมปฏิการเมจีนึกว่าเมียนกำลังจัดได้บางการน่าจะกอดคืนปุกยืงในกรีบตู้ในญี่ปุ่นในไทยไอ้ปุกกับกระไทยกอดก็มันบัดภายในโชว์มือเลยกอดนั่งนอมคณีกรอกโชว์แต่ออกนี้ดำไปเตรียมเตี๋ยกแคดบูนเอาไปยังไหนคนแซนดักกำรงซีเอลวีนั่งไงกรอบโชว์ถึงเอาคนนี้ว่ะปุ๊บบองคลาดได้กี่กรอจึงยืนห้องในแบบซีทางตะบงจอบเตี๋ยจอบภูมิวิวกี่กรอจึงยืนพองไอพองกี่อะไรกี่ชิดยมกี่ปุ่นนี่สัตกี่นั่งกี่นอมคนนี้กรอบตัววาพลุกตะพลุกได้เอาปิงตีกรองเอาปิงประเทศปิพบโลกไอ้บ้านบ้านภายในเคยยังไงดาวบองคลาได้ปัจจัยปัจจัยจนในมีนชิดในยมแมนว่าหินกรอบโชว์เธอมหาปฏิกรรมดอกหนักเมดักนองประกาศรถจอสก๊อตไอ้เรื่องไอ้มันขลังนะยังอดมีนเอาไว้คลังเชียงอำนาจระบอบเชียงประวัติบายังสกนี้เกี่ยกองเพียนเมืองยี่ยังได้กองกำลังปราบอาวุธในบองคลาได้ฮะเกี่ยควานตัดตุ๊บสกัดกำลังมหาปฏิกรรมควานตุ๊บสกัดเอาแต่เมียนรูปเพียบเต้ปัญญาชัดปุกกวาดนั่งกวาดจังเอาไว้แต่เชียงประวัติถอยแบบนั่งพวกกวาดก็รู้ในเวทนีได้ประคายก็ติดยังกวาดขวานเธอกาเปียลมๆๆๆแล้วต่อไปเป็นน้องรถตั้งบัดพวกก็บางใดอ้อยยืมรถกันแต่เธอสกามาพิบโตดีแต่พวกก็จีเนสนายฮาประเทศจีได้ก็มันตะวัยตะบังสำหรับไอ้โดยระบบผลใส่นะกรอนตะเคยตะตะพิบในบองกลาได้คนไหนจะประดามไผ่กุมเรียมไปจีบรถโอ้บัสันตะเฮียนเธอโดยบองกลาได้นั่งตู้สังเกตตัวไอ้ตู้สังเกตจะมวยนานกี้กองกำลังคนนับอาวุธต้องเอาทั้งได้คอมหัดแต่เฮียนมาไงมาไงอัดบังได้บังปูนึงหัดแต่บังนำใบกาเปียตักได้ยังได้ก็มาจะบังจะมวยไปเชียร์บอลทุนไอ้ได้ขมิ้นอาวุธนึงได้ไปยังแต่จะบังจะมวยไปเชียร์บอลได้ขมิ้นอาวุธนึงยังเชียร์แต่เฮียนน่ะเท่าทีไปคอมหัดแต่เฮียนในน่าใส่อโลลาโอ้ปุยยังเชียร์แต่เฮียนกาเปียโบราณเพียบตักได้น้อยบัดบ้องเล็กกฐาเยิ้งจิตเห็นกาเปียตักไหนเปียเชียร์บรอดกรอกโชว์ประชังนั่งระบอบไรแก่ใบเจบังสำลับปุกควัดอันนั้นวิเคราะห์เขานั่งฉบับสุดมันดูทีละนะยังโซมกองกำลังประดับอาวุธต่างอ๋อบะเมียนไทยนามวยเมียนเปียเชียร์บรอดขมายกรอกโชว์เธอปฏิกรรมประชังนั่งระบอบคนใส่หน้ากัดแขนบุญเอาจิตซาดตีนั่งอภิวัตรวมกันดับบอลซีเอลวีนั่งโซมกองกำลังประดับอาวุธต่างอ๋อตูเตียงประเทศส้มช่วยกาปีปีประวัติโดยในบองคลาเดพองไอโดยขณีย์เทียมทายมกฐาขมายเธอบ้านขมายเหม็นปุยสักขมายเหม็นปุยสักอ่อนนะปุยสักชิดยมได้นะไอโกสังประสานโกวัดบ้านนะทำปุบเปียบรอกขมายยังไงโกสังประสานโกวัดบ้านเรื่องไอ้ท่ามันขลังอย่าหุ่นใส่นึงแม่เนี่ยคลางใส่หุ่นแสนมนุษย์กลมซ่าจนปฏิกาจนกบฏชีดปกลุยสมบัยดับประสาทองโกวัดดวงบัลลังก์ชีดขมายปีจนขมายคือไอ้ทอรุ่มเหมือนบ้านเขาหนึ่งให้ได้บ้านทอเหมือนบ้านพวกไอ้มีดักกองตราเอายวนกรุบกรองยวนกรุบกรองยวนจันกรุบกรองประสาทองโกวัดเอาให้หนึ่งให้อะไรไอ้อาพิวัตรไอ้เตี้ยอากอตรอลบอกขมายดับปรามกิโลเมตรปีแคบกับปอด
សំឲ្យយួនយកបានដែរហើយយើងគិតមើលយើងដឹកនាំរបៀបម៉េចកោះត្រល់នៅចម្ងាយឆ្ងាយទីយួន45គីឡូម៉ែត្រហើយវានៅជាប់កម្ពុជាត្រឹមតែ15គីឡូម៉ែត្រទេហែលទឹកក៏ដល់ដែរវាជារបស់ខ្មែរសុទ្ធសាធចុះហេតុអ្វីយើងប្រគល់ឲ្យគេគ្រប់គ្រងហើយឥឡូវថ្ងៃណាយើងទាយកមកវិញអាកោះត្រល់ហ្នឹងហើយឥឡូវអាកម្រង CLV ហ្នឹងសង្ឃឹមទេថាយើងអាចរក្សាបាននៅធនសម្បត្តិធនធានធម្មជាតិយើងបើមានកម្រងនឹងមួយទៀតគឺអស់ហើយខេត្តហ្នឹងអាលោងអាលាយខ្ទេចមកវាគ្មានទៅបានផលប្រយោជន៍អីដល់ខ្មែរទេមើលកម្រូកោះត្រល់ជាដើមទៅតាហ៊ុនសែននិយាយមួយម៉ាត់មិនហ៊ាននិយាយផងឯកោះត្រល់វាមិនទៅបាត់អីសម័យទឹកដីកូសាំងស៊ីនស្អីណាសម័យបរាំងកាន់កាប់ស្អីតែបាត់ចំនួនឆ្នាំ1985ហ្នឹងចំនួនកំណើតខ្ញុំកើតមកហ្នឹងតែគ្រាន់តែកោះត្រល់ហ្នឹងគេដកពីសិភៅនៃការសិក្សាទូទៅដកពីសិភៅភូមិវិទ្យាណាគេលុបអាប្រវត្តិកោះត្រល់ចោលគេលែងដាក់ឲ្យសិស្សសាលារៀនអញ្ចឹងទៅក៏សិស្សសាលាឥឡូវក៏មិនដឹងពីប្រវត្តិកោះត្រល់អីប្រហែលដែរហើយខ្ញុំក៏មិនមែនជាអ្នកប្រវត្តិសាស្ត្រអីទេគាត់ថាសម័យនេះហើយសម័យ Facebook ហើយវាទលំទលាយវាមិនមែនដូចទៅទស្សសម័យទូទស្សសខ្មៅទេមានអ្នកទេពីក្រៅប្រទេសមកទៀតបាទនេះស្គាល់លេខចឹងមិនបានស្គាល់លេខអូខេអរគុណចឹងខ្ញុំក៏អត់មានអីនិយាយច្រើនទេហើយសង្ឃឹមថាបងប្អូនយើងនៅក្នុងស្រុកក្រោកឈរដោយប្រជាជនបងក្លាដេសដើម្បីការពារទឹកដីហើយបងប្អូនយើងនៅកូរ៉េថ្ងៃទី11ខែ8នេះអាទិត្យក្រោយនេះយើងជួបគ្នានៅទីក្រុងសេអ៊ូលបាតកម្មប្រឆាំងគម្រោង CLV បាទសូមចូលរួមឲ្យបានច្រើនក៏ដោយសេរីបាទអូខេសូមអរគុណបាទ